ហើយយើងបងប្អូនទាំងអស់គ្នាមកជួបគ្នាម្ដងទៀតហើយឥឡូវយើងមានសាច់ជ្រូកឆាមីស៊ូនេះបងប្អូនសាច់ជ្រូកបងប្អូនចំនួនឥឡូវកាឡូនេះមីស៊ូរបស់យើងចំនួន4ដុំនេះខ្ទឹមសហើយនេះវិញស្លឹកខ្ទឹមបងប្អូននេះប៊ីចេងអំបិលស្ករសឥឡូវយើងដាក់មីស៊ូរបស់យើងត្រាំទឹកសិនបងប្អូនបន្ទាប់មកយើងយកសាច់ជ្រូករបស់យើងទៅលាងទឹកសិន Now let's put them in the pan.